បាទជំរាបសួរលោកពូលោកអ៊ំអ្នកមីងទាំងអស់បាទដែលបាទកំពុងតែស្វែងរកឡានយកទៅប្រើបាទថ្ងៃនេះបងអូនកុសលបាទបានយករថយន្តមួយគ្រឿងទៀតហើយមកបង្ហាញជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកឡានយកទៅប្រើមុនបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះហ្នឹងហើយឡាននេះគឺជាប្រភេទ Camry Berlin 02បាទ02ពណ៌ទឹកមាសហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវត្រូវការបាទចង់បានឡានយកទៅប្រើលក្ខណៈគ្រួសារហ្នឹងហើយអាចមកមើលមួយគ្រឿងនេះបានពុកម៉ែបងប្អូនណាតុកថ្មីទៅតែចូលបាទម្ចាស់ដើមទី1បាទមានការតុបតែងឲ្យអស់ឲ្យពុកម៉ែបងប្អូនតាំងពីបាទភ្លើងគុជបាទភ្លើងគុជហើយជាមួយនឹងត្រឡោកកញ្ចក់អីបាទអែមនេះហ្នឹងហើយអញ្ចឹងបើការតុបតែងផ្លាកលេខវែងក៏យើងមានដែរបាទផ្លាកលេខវែងហើយទៀតហើយតម្លៃល្អពុកម៉ែបងប្អូនតម្លៃលើសឆ្លាមតិចតួចទេបាទតម្លៃលើសឆ្លាមតិចតួចទេធានាឲ្យតម្លៃពិសេសឲ្យហ្មងបាទមួយគ្រឿងនេះតម្លៃពិសេសឲ្យហ្នឹងហើយលក់ឲ្យតម្លៃពិសេសជូនតែម្ដងនេះបើការតុបតែងមកខាងក្នុងខាងក្រៅគឺយើងតុបតែងឲ្យអស់ហើយកម្រាលជើង VIP បាទជាមួយនឹងពូកស្បែកបាទខាងក្នុងស្អាតខាងក្នុងខាងក្រោយក៏ទលាដែរពុកម៉ែបងប្អូនណាខាងក្រោយក៏ទលាល្អដែរស្អាតខ្ចីញញទលាល្អណាស់Camry Berlin យើងហ្នឹងបាទឡានដែលនិយមប្រើបាទស្រុកខ្មែរពុកម៉ែបងប្អូន Camry Berlin នេះបាទមិនថាយុវវ័យឬក៏បាទប៉ុណ្ណាទេស្គាល់សឹងតែគ្រប់បាទទាំងអស់គ្នាហើយពុកម៉ែបងប្អូនណាហ្នឹងហើយបាទឲ្យមើលរូបរាងខាងក្រៅមកជុំសិនបាទថ្មីធានាឲ្យអត់បុកអត់ប៉ះអត់កាត់តអត់ស្ងត់រពណ៌ពុកម៉ែបងប្អូនណាដែលមានបំណងចង់បានបាទកុំភ្លេចបាទមកមើលមកឃ្លាំងកុសលក្រេ9នៅមុខពលានហ្នឹងហើយទៅតែកាត់ស្តុកថ្មីចូលបាទធានាឡានស្អាតហ្នឹងហើយហើយអឺតម្លៃវិញក៏ពិសេសពិសេសដែរបាទធានាឡានស្អាតជូនអត់បុកក្លាប់កាត់តស្ងត់រពណ៌ឯកសារគ្រប់ម្ចាស់ដើមទី1អញ្ចឹងកុំភ្លេចណាពុកម៉ែបងប្អូនណាបើសិនជាមានចំណាប់អារម្មណ៍ចង់បាន Camry Berlin អាចមកមើលមួយគ្រឿងនេះមកតម្លៃក៏ល្អហើយមានការធានាត្រឹមត្រូវបាទម៉ាស៊ីនប្រអប់នេះយើងធានាជូនមួយខែហ្នឹងហើយអត់ឲ្យពុកម៉ែបងប្អូនពិបាកទេបាទហើយរំលោះវិញបាទយើងនិយាយពីរំលោះបាទបងរំលោះបានបាទមិនចាំបាច់មានលុយចូលរួមក៏យើងរំលោះបានដែរពុកម៉ែបងប្អូនណាមានន័យថារំលោះសុទ្ធណាពុកម៉ែបងប្អូនបាទរំលោះសុទ្ធក៏បានបាទមានលុយចូលរួមខ្លះក៏បានដែរហ្នឹងហើយហើយចង់បង់រំលោះជាមួយឃ្លាំងក៏បានដែរពុកម៉ែបងប្អូនណាបាទអត់គ្រាន់តែរំលោះជាមួយឃ្លាំងយើងមានលុយចូលរួមច្រើនបាទ70%ឬ80%យើងអាចរំលោះបានដែរពុកម៉ែបងប្អូនណាអញ្ចឹងបាទមានតែប៉ុណ្្នឹងហើយពុកម៉ែបងប្អូនចង់មកមើលឡានឡាននៅមុខពលានពោធិ៍ចន្តុងបាទសូមអរគុណសូមជម្រាបលាបាទ។